ហើយបារាំងបាទ6នាក់មានថូម៉ាស់បាទតាំចូរីសបាទយ៉ាក៏ដូចជាកីឡាករអាមីបាទក៏នឹងបង្ហាញខ្លួនសម្រាប់11នាក់ដំបូងដែរតើ16នាក់ដំបូងដែរហេបាទបាទត្រង់នេះពិន្ទុបាទនៅកម្ពុជាបាទឡើងវាផ្ដាច់ពីគួនមុំបាទបុកជាមួយនឹងបារាំងបាទឬក៏របាំងបាទរបស់បារាំងនេះប្រឆោតមួយ3ម៉ែត្រត្រង់នេះបាទបាទដៃរបស់កីឡាករលេខ8បាទពូហ្សុលតូម៉ាស់ចេញក្រៅ1ទល់នឹង0បាទកម្ពុជាប៉ុណ្ណោះមុខចេញសេវាដោយសួនចន្ទរោប្រធានក្រុមនឹងជាអ្នកបាទបញ្ជូនដល់ល្អនៅក្នុងក្រុមជីវជាតិត្រង់នេះបាទវាមួយបុកបាំងបាទចេញប៉ៅចេញដូចគ្នាបាទពីកីឡាករបាទរបស់ក្រុមអាយុក្រោម19ឆ្នាំបារាំងបាទយើងមើលត្រង់នេះបាទរៀបសារឡើងវិញកីឡាករពាក់លេខ13បាទគឺកីឡាករសេឌីកសូរីសបាទខ្ញុំឃើញណារ៉ូគាត់វាយសេវាចេញមួយមួយស្រាលស្រាលបាទលេខ2បាទលោតគប់មួយឥឡូវនេះកម្ពុជាបាទលើកមកវិញអូហូយបាទលួចត្រង់នេះយ៉ាងណាដែរបន្ទូបានមកកម្ពុជាបាទយើងមើលរៀបសារឡើងវិញយ៉ាងណាបាទនឹងអល់ដល់មកនេះគឺបន្ទូបានមកកម្ពុជាអូបាទប៉ះមួយនឹងបាទសំណាញ់បាទហៅកាហ្វេលេបាទពីទៅនឹងមួយបាទបាទសេវាចេញពីបាទសឿនហេងមកលេខធំធំស្រួលមើលបាទមុខអូហូយបាទសវិសលីបរ៉ូចាប់ក្នុងចង្កាក់មួយនេះអូយបាទស្រួលពេកប៉ុន្តែគុកចេញទៅវិញមកវិញមិញបាទមានបារាស់ឯណាបាទចាប់សវិសនឹងផ្លាតបន្តិចបាទពីទៅនឹងពីទៅហើយបាទយើងមើលតាឡើងវិញមកកន្លែងនេះគឺអូហូយបាទកាច់ចេញឆ្ងាយបាទសោកស្ដាយបាទនេះគឺជាបន្ទុកបាទប៉ុន្តែបើធ្វើអត់បានល្អទេបាល់ចាញ់ពីបាល់លេខ13បាសេលីកសូរីសបាទវិលល្អៗដូចគ្នាណារ៉ូលើត្រង់នេះស្មោះស្ដាំអូយចូលសេវាបាចូលបាសូវេបាទនៅតែអាចកែត្រឡប់មកវិញបានអត់បានល្អទេត្រង់នេះបន្ទូបាននៅកម្ពុជា3ទល់នឹង2បាទផ្លាស់ប្ដូរវិញខ្លួនបាទស្រួលទេបាល់ទៀះបាទដូចបាល់ទាត់កាំបាច់លើកបាទស្លាកអីទេស្លាកអីទេបាទចាំមិនទេបាទមិនបាល់ទៀះលេខស្លាកដូរដែរមិនដាច់លើអត់ទេបាទខាត់ពេលបាទពេលដែរបាទលើបាទផលរត់ណាវាលោកគប់មួយអីបាទប្រមាក់ចាប់អូទៀតហើយបាទប្រមាក់ចាប់គឺធ្វើឲ្យយើងមានឱកាសបើលើកនេះលេងបាទឲ្យឱកាសរំលងផុតបីបាទលេងគប់ចេញក្រៅទាំងហ្នឹងគឺបានបន្ទុកដល់ត្រង់យើងមើលសារឡើងវិញបាទប្រមាក់ចាប់មែនវាបរត់ណាហើយក៏បាទបញ្ចប់ដោយកីឡាករលេខ21ផលផានីតមិនមិញ9ដុល្លារ2ក្រុមជម្រើសជាតិកម្ពុជាបាទផលរត់ណាគឺជាអ្នកចេញសេវាមកលោតគប់មួយបាទសវិលល្អៗណាបបាក់ចាប់ណាលីបេរ៉ូបាទលេខ2បាទឥឡូវមានអីមានគប់កែមួយសិនបាទងាយងាយណារ៉ូលើកត្រង់នេះអូហូយបាទឡើងមកវាយក្រៅខ្នងដល់លេខ7របស់កម្ពុជាប៉ិនសារុន5ទល់នឹង2ហើយនៅពេលនេះអីអស់មកអ្វីដែលសំខាន់គឺការចេញសេវារបស់កម្ពុជាខ្លាំងខ្លាំងណាធ្វើឲ្យលីបេរ៉ូដែលជាអ្នកចាប់សេវានោះគឺពិបាកមែនតើបាទនេះគឺជាការនាំមុខរបស់កម្ពុជា5ទល់នឹង2មកបាល់សេវាចេញពីកម្ពុជាដោយផលរតនៈជាថ្មីរតនាលុតគប់ត្រង់នេះបាទយកបានរៀងងាយជាមួយបន្តិចត្រង់នេះស្មាតឡើងមកធ្វើក្លោចចេញទៅហើយបាទបាល់នេះគឺបុកជាមួយនឹងបាទបារាស់របស់កម្ពុជាចេញក្រៅបន្ទូបានទៅបារាំងគឺ3ទល់នឹង5បាទត្រង់នេះលេខ8បាទកីឡាកររូអត្រីយ៉ាងបាទចាប់សេវាបានណារ៉ូត្រង់នេះ3ម៉ែត្រមួយទៀតប៉ុន្តែបាល់នេះចេញក្រៅទៅហើយ4ទល់នឹង5បាទតាមពីក្រោយវិញដោយក្រុមជម្រើសជាតិបាទអាយុក្រោម19ឆ្នាំបារាំងលេខ8ដែរបាទគឺពូហ្សុលតូម៉ាស់មកតូម៉ាស់លេខ8បាទសវិលោតគប់ដែរបាទបាក់មិនទឹកតែបញ្ហាទេត្រង់នេះឡើងទៅតាមក្រោយប៉ិនសារុនធ្វើមិនបានល្អទេរៀងយឺតបន្តិចហើយបាទស្ទើរទៅបាទចំហមិនល្អគឺពិបាកហើយបាទពូហ្សុលតូម៉ាស់5ទល់នឹង5មកសេវាក៏មិនអន់ប្រមាណដែរត្រង់នេះ
អូយបាទអត់យកចិត្តគ្នាឥឡូវកែសិនលោតគប់មួយទៀតមុខជាមួយនឹងរបាំងបាទអត់តណ្ហាណារ៉ូលើត្រង់នេះលេងពីតប៉ុន្តែនៅតែសង្គ្រោះបានលើកត្រឡប់វិញស្វាក់ស្ដាំរបស់គេវាច្រកចូលបាត់ទៅហើយអត់ទេត្រង់នេះបាទបានទៅមកកម្ពុជាយើងមើលរបៀបសារឡើងវិញទៅច្បាស់ព្រោះអីឡង2 3តង់មិនមិនជាស្រីដល់លើកមកវាយបុកអូយបាទបន្ទូបានមកកម្ពុជាទេ6ទល់នឹង5ប៉ិនសរុនជាអ្នកចាញ់ទេបាទអីយ៉ាត្រង់នេះបាទចាប់សវិសមិនបានល្អហើយក៏មិនយល់ចិត្តគ្នាបាទបើ7ទល់នឹង5បន្ទុកនៅពេលនេះបងប្អូនយើងកំពុងតែទស្សនានៅលើអនឡាញបាទជាស្រីក៏ជួយ share ក្នុងនោះឲ្យបងប្អូនធាក់ទាក់បាទសូម refresh ទូរស័ព្ទខ្លួនឯងបាទខាងអ៊ីនធឺណិតបាទខាងអ៊ីនធឺណិតពាក់ព័ន្ធជាមួយនឹងការផ្សាយរបស់យើងទេបងប្អូនបាទឃើញខាងខ្ញុំឯនេះបាទខាងខ្ញុំឯនេះអត់អីទេបាទខ្ញុំកំពុងតែមើល comment បងប្អូនដែរនេះបាទអញ្ចឹងគឺអត់មានធាក់អត់មានអីទេអាស្រ័យលើអ៊ីនធឺណិតពេលខ្លះបាទខ្ញុំពេលខ្លះបងប្អូនអត់ដឹងថាធាក់ទាក់មកវិញអត់ទេខាងអ៊ីនធឺណិតយើងតបបាទត្រង់នេះគឺការគប់ប៉ុន្តែមកជួយសង្គ្រោះបានសារុនចុងលីងប៉ុន្តែប៉ះដៃត្រង់នេះបាទគឺប៉ះដៃហើយទៅចេញបាទបន្ទុក8ទល់នឹង5យើងមើលរបៀបសារឡើងវិញបើថាតាក់ប៉ះដៃឬក៏មិនប៉ះដៃបាទត្រង់នេះបាទសរុនអូរីកអត់ទេអត់ទេបាទម្ដងទៀតក៏បានដែរនេះជាកិច្ចផុតឆ្ងាយហើយអត់មានប៉ះដៃទេបាទឥឡូវបន្តទៀតបាទបន្ទុកគឺបាន8ទល់នឹង5ហើយមកលេងបន្តមិនមែនគឺជាបាល់របស់កម្ពុជាបន្ទុករបស់កម្ពុជាគប់ត្រង់នេះយ៉ាងណាដែរបាទគឺបានមកដល់កម្ពុជា9ទល់នឹង5បាទតាមនេះគឺវាយមកពីក្រៅមកសម្ដាំងវាយចេញពីក្រៅបាទសរុនវាយស្រាលស្រាលត្រង់នេះអូយធ្វើបានអូវិញបាទពីប្រធានក្រុមរបស់គេអ៊ីណូតូម៉ាបាទអេឈិស្រ័យបាទអ៊ីណូម៉ាទីអូម៉ាទីធ្វើបានល្អបាទតាមនេះបើឆោតទេប៉ុន្តែអ្នកដែលវាយគឺខ្សែត្រង់ឯណាបាទសរុនបានត្រឹមបាទលូបដៃប៉ុន្តែជួយអត់បានទេ6ទល់នឹង9អីណូវាយមកទាញខ្លាំងពេកបាទទាញខ្លាំងទៅហើយបាល់ធ្លាក់អត់ឆ្លងបាទប្រដាប់ទល់នឹង6តែនេះគឺសេវាចាញ់ពីគួនមុំបាទខូចសេវាទៅហើយបាល់បាទចាញ់ក្រៅ7ទល់នឹង10បាទលេខ14បាទលូរ៉ង់ស្យ៉ាន់ពីណាចាញ់សេវាសម្រាប់អាយុក្រម19ឆ្នាំបារាំងបាទស្រាសាទាំងនេះលីបេរ៉ូយកណារ៉ូនេះពីក្រោយនៃប៉ិនសរុនបាទចាញ់ទៅបាទតាមបាល់បានល្អបាទត្រង់នេះលោតវាយបាល់ចាញ់ក្រៅទៅហើយបាទស្ទើរតំណាក់តំណងគ្នាបន្តិចបាទក្នុងក្រុមគឺបាទមិនមែននេះអត់មានអ្នកណាបាទលេងនេះគឺលោតវាយទាំងពីរតែម្ដងបាទលេខ21គឺកីឡាករផលប៉និតបាទសវិស1បាទលើកត្រង់នេះអូហុយបន្ទុកបានទៅព្រមអាយុក្រោម19ឆ្នាំបារាំងប៉ះដៃបាទជាសញ្ញារបស់អ្នកកណ្ដាលបាទត្រង់នេះគឺគប់ទៅចេញហើយបាទបាល់ចាក់ហ្នឹងគឺចេញហើយប៉ុន្តែសំខាន់ប៉ះដៃរបស់នេះបាទបារាស់របស់យើងនេះមានផលរតនៈជាមួយនឹងបាក់ឡាកូលីក10បាទគឺសឿនហេងបាល់លេខ11បាទលើរយេតាំលើរយេតាំបាទគប់មួយដំណឹងអត់បានអត់ហើយបាទបាល់អត់ឆ្លងទេបាទបាទតំគាត់វាយអត់ឆ្លងបាទ12ទល់នឹង8មកតាំងនេះបាទជាគៀកនេះហើយតែអត់បញ្ហាទេដាច់បាំងបាទលេខ8អូមែនទេបាទគឺពូហ្សូលតូម៉ាស់មិនមិញបាទយើងមើលត្រង់នេះបាទលើកណាចាញ់ពីក្រៅមកដាក់វិញមកពីលើបាំងបាទលោតអត់តន់ទេ
បាទប៉ិនសរុនជាមួយនឹងផលរតនាមិញមិញបាទសេវាចាញ់ពី Body Flow នេះបាទបុកជាមួយនឹងរបាំងអតនតាឆ្ងាយបាទឱកាសវីសម្រុកត្រឡប់មកវិញជួយមិនបានទេបាទការផ្ដាច់របស់ប្រធានក្រុមបាទ Ino Matis បាទពីរនាក់បាទបានអត់យកទេបាទបាទមានចន្លោះឡោមមកលើសេវាចាញ់ពីលេខ2បាទគឺ Du Flow Rossi អូយ៉ាមកងួនតែបញ្ហាទេណារ៉ូទៅលោកមែនមែនអូបាទនេះគឺវាកំពូលអ្នកប៉ះរបស់ខ្ញុំយើងមើលចលនានៃការប៉ះរបស់ណារ៉ូមិនគួរជឿថាគាត់បាទគឺយកចិត្តគ្នាខ្លាំងមែនតើណងបាទយើងមើលចាំមើលការបញ្ជូនបាទរូបភាពសារឡើងវិញឃើញពីការបញ្ជូនរបស់ណារ៉ូអូយបាទល្អមែនតើគឺជាការយកចិត្តគ្នាខ្លាំងមែនតើបាទ13ទល់នឹង10នៅពេលនេះសេវាចេញពីស៊ុនហេងបាទនេះអូហូយបាទល្អមកធ្វើបានយ៉ាងល្អ11ទល់នឹង13បាទជាកីឡាករលេខ8បាទពុយសុលទូម៉ាបាទពលិតត្រឹម2បន្ទុទេសេវាចាញ់ទីក្រុមយុក្រម19ឆ្នាំបារាំងបាទលេខ13គឺកីឡាករសេឌីកស៊ូរីសអូគប់មួយបាទយកបានអីយ៉ាត្រង់នេះបាទបានតែប៉ុន្តែហៀយើងមានថាសវិគេល្អបាទតែចាញ់សេវារបស់គេល្អបាទចិត្តមិនដល់ទៀតមកស៊ីរីសរីសបាទ3ទៅនឹង12តាមពីក្រោយមកគិតគិតហើយនៅពេលនេះអូយស៊ីសវិសតែម្ដងបាទត្រង់នេះបាទគេដឹងបាទចង់វាយសម្ដៅមកលីបេរ៉ូរបស់យើងតែម្ដងបាទបាទនេះបាទគប់មកអូបាទ2នាក់អូហោបាទត្រង់នេះគឺគួនមុំបាទគាត់មកប្រឡែងអាចគិតថាបាល់ចេញដល់តែធ្លាក់បាទគាត់បែរមកឃើញធ្លាក់ចូលក្នុងខ្សែតែម្ដង13ទៅនឹង13បាទសូរីសបាទបន្តចេញសេវាបន្ថែមទៀតធ្វើបានល្អអូយបាទប៉ិតជាមួយរងងទៀតលើស្វាត់ស្ដាប់របស់យើងសុគ្រោះបានត្រឡប់មកវិញហើយវីបោកត្រង់នេះយ៉ាងណាដែរជួបបានប៉ុន្តែបាល់ខ្ទាតចេញក្រៅទៅហើយងំមុខវិញម្ដងនៅក្រុមយុវជនអាយុក្រោម19ឆ្នាំបារាំង14ទល់នឹង13នេះបាទយើងមើលសរុនជាមួយនឹងបាទរតនៈព្យាយាមបាំងតែចំដៃមួយចំហៀងគេព្យាយាមកាច់ដែរនៅពេលដែលចំដៃមួយចំហៀងគឺឡងចេញក្រៅតែម្ដងបាទសូរីបន្តចេញសេវាអូយបាទវាយល្អណាស់មុខរណងពីបីបាល់ហើយត្រង់នេះវាជាប់បាំងបាទចិត្តឆឹងតែម្ដងមិនអាចបាទទំលាយរណាំងការពាររបស់បារាំងអាយុក្រោម19ឆ្នាំបាទនេះបាទយើងមើលទៅភាសាឡើងវិញបាទនេះបាទតែមួយទេបាទលោតបាំងពីរប៉ុន្តែអ្នកដែលបាំងចុះគឺពូសុលទូម៉ាស់បាទសម្រាប់បច្ចេកទេសបាទត្រឹមបាទបន្ទុកបាទ15ទៅនឹង13ក្រុមជាបច្ចេកទេសក្រោម19ឆ្នាំបារាំងនាំមុខវិញណោះនៅពេលដែលពងយើងឡើងខ្លាំងនៅពេលដែលយើងចេញសវិសល្អចេញសេវាល្អដែលធ្វើឲ្យលីបេរ៉ូរបស់ក្រុមអាយុក្រោម19ឆ្នាំបារាំងនោះគាត់ចាប់អត់បាន3គ្រាប់ជាប់ៗគ្នាតែម្ដងតែឥឡូវនេះចាប់ដើមបានលេងត្រូវគ្នាឡើងវិញបើយើងនឹងចាប់ដើមទុនក្នុងការចាប់បាទសេវាទទួលសេវាមកវិញបាទតែយ៉ាងណាក៏ដោយបើយើងប៉ះជាមួយក្រុមដែលខ្លាំងមិនថាជាយុវជនឬក្រុមធំទេឲ្យតែគេខ្លាំងជាងយើងប្រកបណាបាទគឺល្អសម្រាប់យើងបាទដើម្បីយើងដកត្រង់ដើម្បីដណ្ដើមមេដាយសម្រាប់ការប្រកួតស៊ីហ្គេមដែលនឹងឈានចូលមកដល់នៅដើមខែ5ខែមុខនេះបាទសេឌីកស៊ូរីសចេញច្បាស់ទៀតណារ៉ូត្រង់នេះលើកឲ្យស្វាត់ស្ដាំបាទបន្ទុបាទបន្ទុបាទមិនបាច់លិចក្បាលណៃប៉ះបាំងតែទៀតចេញបន្ទុដែរបាទធ្លាក់បាល់ដល់ដីគឺមានបន្ទុរាប់ហើយមិននឹងបន្ទុខាងណាទេបាទយើងត្រង់នេះនេះបាទគួនមុំកីឡាករធ្លាប់ប្រកបអាជីពនៅក្រៅប្រទេសផងដែរបាទអញ្ចឹងបាទគេចាប់ដើមស្គាល់កម្ពុជាខ្លាំងបន្ទាប់ពីបាទស៊ីហ្គេមនៅឯប្រទេសវៀតណាមកាលពី2022កន្លងទៅបាទបងប្អូនកំពុងតែសួររបាទidol របស់ខ្លួនបាទពិសេសគឺវឿនវាសនាតែម្ដងបាទអត់ទាន់ឃើញបងប្អូនក៏ប្រហែលបើសិនជាมันមាននៅក្នុងប្រកួតនេះក៏ប្រកួតក្រោយក៏ត្រូវមានដែរលោកអង្គរិយពិសិដ្ឋលើកឡើងហើយថានឹង
ឲ្យលេងបាទអ្នកនរគ្នាបាទព្រោះឯនេះជាឱកាសមួយដែលបង្ហាញសមត្ថភាពដូចជាដកស្រង់នៅបទពិសោធន៍អូយបាទធ្វើបានល្អមែនតើណារ៉ូស្វេបានទេត្រង់នេះពិន្ទុ16 14បាទប្រឆោតបាទតែលេខ8គឺជាអ្នកវាយបាទពូសុលទុំបាទលោករងយ៉ាន់ភីច្រើនគឺឡើងមកប្រឆោតនេះដែលវាយទេបាទបាទនេះបាទពូសុលទុំចេញទៅបាទអូយបាទប៉ិនសុលជាអ្នកលើកវិញម្ដងហើយក៏បាទឡើងធ្វើដោយបាទគុណមកមិនមែនឥឡូវវាយពីត1បានយ៉ាងល្អ15ដល់16បាទនេះរូបភាពសាឡាវិញបាទដក1ណារ៉ូលើកឲ្យបាទផលផានីតបាទលេខ21បាទតាមពីក្រោយវិញហើយប៉ិនសរុនជាអ្នកបាទចេញទេបាទអាយ៉ាអូយត្រង់នេះបាទក្បាច់ចេះគេបាទលោរងស្យ៉ាន់បាទគាត់អស់ហើយវិញវិញយើងចាំមើលភាសាឡើងវិញបាទចុះនេះកបងចោលតែម្ដងបាទបាទមិត្តក្រុមក្រុមគាត់លេខបាល់រ៉ាពីតឲ្យបាទតែគាត់អត់បានត្រៀមមកដល់ពេលអញ្ចឹងកបងចោលហើយបាទ16ដល់16ត្រង់នេះអូយបាទសរុនបាទធ្វើអត់បានល្អបាទខូចសេវាទៅហើយបាទ17ដល់16បារាំងកំពុងតែនាំមុខបាទលេខ4ជាអ្នកចាញ់សេវាប្រធានក្រុមអ៊ីណូម៉ាទីសអូយបាទសេវាខ្លាំងតែបញ្ហាសេវាក្រុមជម្រើសជាតិកម្ពុជា3ម៉ែត្រ1ត្រង់នេះច្រកចូលបានយ៉ាងល្អ17ស្មើបាទបង្វេងបាល់មិនមិញនឹងទៅណាបងងាកមកមើលធ្លាក់គៀនជើងបាត់ទៅហើយបន្ទុកបានរបស់កម្ពុជាលីបេរ៉ូលេខ5របស់កម្ពុជាបើដូចចូលបាទគេឡាក៏ឈៀងភិរដ្ឋបាទមិនមានរូបភាពសារឡើងវិញបាទឥឡូវនេះបាទគុណមុំជាអ្នកចាញ់សេវាយ៉ាងណាបាទដកកែមួយសិនប៉ុន្តែត្រង់នេះបាទអត់អីទេប៉ុន្តែអ្នកដែលជួយបាទប៉ះទី2គឺធ្វើអត់បានល្អបាទមកខ្ទាតខ្លាំងពេកចំមិញបាទมันជាប់ទេបាទយើងមើលរូបភាពសារឡើងវិញនេះរុញគ្នាទៅវិញមកបាទបាំងបន្តិចបាត់ឯងមួយមិញប៉ុន្តែបាទពីរអ្នកបាទគឺខួនមុំបាទជាមួយនឹងលីបេរ៉ូដែលទៅបដូរចូលជាងវិរវត្តក៏ជាយាមរត់ទៅដែរបាទតាមមិនទាន់បាទឡើយ18ទៅនឹង17បារាំងកំពុងនាំមុខសេវាចេញពីលេខ14លោរងស្យ៉ាន់បាទស្រាលស្រាលត្រង់នេះលុយណារ៉ូបាទស្រេបាទអត់ចាំបាច់ស្មាតអីទេបាទព្រោះអីអត់បាននេះយូរហើយបាទអញ្ចឹងអត់ទាន់បានលួចហ៎បាទវាយកតែម្ដងបាញ់មិញនេះបាទបាទ18ទៅនឹង18អីយ៉ាត្រង់នេះអូយបាទស្រួលបានត្រង់នេះស្រាលប៉ុន្តែធ្វើបានអត់សម្រេចបាទបាទពិសេសនេះបាទ19ទល់នឹង18បាទប្រកបគិតគ្នាមែនតើបាទការប្រកួតនេះ11បាទលរយឯតាំជាអ្នកចេញសេវានេះបាទអត់បញ្ហាទេណារ៉ូស្ដាំខ្សែត្រង់ឬក៏ចេញក្រៅចេញក្រៅទៅហើយបាទគ្រប់ខ្សែត្រង់ហើយប៉ុន្តែបាននេះចេញក្រៅបាទនេះណារ៉ូបាទលោតប្រឆោតដល់ផលរតនៈអូហូយបាទកាច់ចេញក្រៅឆ្ងាយបន្តិចទៅហើយស៊ឿនហេងបាទ20ទល់នឹង18មកណារ៉ាយតាំអូយបាទនេះច្បាស់ច្បាស់បាទគឺអោនមកចេញក្រៅតែម្ដងដោយបាទកីឡាករលេខ15របស់កម្ពុជាគួនមុំបាទខូចសេវាមួយដែរហើយសម្រាប់ក្រុមបារាំងក្រុម19ឆ្នាំបន្ទុករបស់កម្ពុជា19បារាំង20សេវាចេញពីប្រធានក្រុមស៊ុនចាន់ណារ៉ូបាទត្រង់នេះឡើងដោយ3ម៉ែត្រយ៉ាងណាដែរអត់ជាប់ទេលេងបន្តស្មាត់ស្ដាប់របស់កម្ពុជាគ្រប់ត្រង់នេះអូយបាទច្បាំងចិត្តឈឹងតែម្ដងបាទពីលេខ13បាទពីកីឡាករសេឌីកស៊ូរីសបាទថ្ងៃនេះជួយបានប៉ិនសរុនលើកមួយអូបាទនេះគឺលេខ10បាទស៊ឿនហេងបាទស៊ឿនហេងវាយចូលបាំងបាទតាំងឈឹងតែម្ដងបាទថ្ងៃនេះបាទសេឌីកបាទស៊ូរីសមិនជាអ្នកបាទ
បារាសជាប់បាទក្របបាល់របស់សឿនហេងបាទសេវាចៃពីលេខ2បាទឌូហ្វ្លូរូស៊ីបាទត្រង់នេះគឺខូចសេវាបន្ទុកបាននៅកម្ពុជា20ទល់នឹង21បាទ13បបរាំងបាំងល្អបាទកលាករសេឌីកសូរីសនេះបាទបងប្អូនទាំងរងចាំឥឡូវចូលហើយវឿនវាសនាបាទកលាករលេខ9របស់កម្ពុជាត្រង់នេះស្មាត់អូយបាទលើកអត់បានល្អឥឡូវជួយមកវិញអត់បញ្ហាលេងបន្តដកកែមួយសិនពីវឿនវាសនាលីប្រូរបស់បរាំងលើកត្រង់នេះអូយបាទធ្វើដាច់បាត់ទៅហើយ22ទល់នឹង20បាទពីត្រង់នេះហើយក៏បាទទម្លាក់បន្តិចណែបាទបច្ចេកទេសត្រង់នេះជួយអត់បានទេពីសេឌីកសូរីសបាទសេវាចាញ់ពីក្រុមបារាំងបាទនេះហើយគឺជាអ្នកធ្វើបានសម្រេចមិនមែនហើយក៏ជាអ្នកបាទបារាសមួយដ៏រឹងមាំផងដែរសម្រាប់ក្រុមបារាំងក្រុម19ឆ្នាំបាទត្រង់នេះធ្លាក់ទៅយ៉ាងណាដែរចូលឬក៏ចេញបាទរងចាំមើលដៃបាទបាល់នេះបានទៅបន្ទុកបានទៅកម្ពុជាមានការតវ៉ាដែរឬទេហើយយើងមើលសេវាបាទប្លង់ពីលើត្រង់នេះបាទបាំងសរុនបានទៅហើយមើលអត់ឃើញទេប្លង់នេះបាទយ៉ាងណាដែរបាទមានការតវ៉ាដែរឬទេព្រោះអីមានបាទការ replay បាទវីដេអូបានបើសិនតែមានការតវ៉ាបាទឡើងពងតែរងចាំបាទពិនិត្យម្ដងទៀតបាទមិនមែនមានប្លង់ពីមុខចឹងអាចថាបាំងមើលអត់ឃើញចឹងមានប្លង់ណាផ្សេងទៀតក៏អានឹងបង្ហាញបាទទៅកាន់បាទអញ្ញាកណ្ដាលក៏ដូចជាក្រុមការងារបច្ចេកទេសដើម្បីពិនិត្យបាទបងងាយមិនដូចជាបាល់ទាត់ទេដែលត្រូវការ VR មានការប្រើប្រាស់កាមេរ៉ាច្រើនក៏ដូចជាមន្ត្រីបច្ចេកទេសដែលត្រូវបានបណ្ដុះបណ្ដាលដោយ FIFA អសិស័យបាទដោយ FIFA មកជំនួយការនៅត្រង់នេះបាទគាត់កំពុងតែមើលហើយសុំម្ដងទៀតមិនឃើញណាបាទនៅរងចាំសិនបាទព្រោះមួយបន្ទុកពិតជាសំខាន់ណាស់ពិសេសគឺទៅពេលតែគៀកដល់សិតពុញដល់នេះរត់ត្រាក់ក្នុងរងចាំមើលបាល់បានមកបាទបន្ទុកបានមកកម្ពុជាហើយបាទគឺសម្រាប់ហើយបើសិនបើរតនាគីអ្នកចេញសេវាប៉ុន្តែបើសិនជាបន្ទុកបានទៅបារាំងនឹងត្រូវបដូរទៅខាងបារាំងបាទចេញសេវាអត់បញ្ហាទេបន្ទុកនៅពេលនេះគឺ22ទៅនឹង21ក្របបានមិនមែនគឺបាល់ចេញឥឡូវនេះបិទ1អូហូយបាទដកបានប៉ុន្តែចំបាល់ប៉ុន្តែមិនបានល្អទេបាទគៀតចេញទៅក្រៅបន្ទុក23ទៅនឹង21បាទ Puzol Thomas ចេញសេវាអូធ្ងន់បាទស្វីនេះណារ៉ូណែសារិនបានមួយបន្ទុកត្រឡប់មកវិញ22ទៅនឹង23បាទយើងមើលរូបភាពសារឡើងវិញណារ៉ូបាទទៅពេលដែលប៉ះហែកអូបាទទៅពេលដែលប៉ះហែកចេះពិបាកបន្តិចអូបាទមកបាល់មិញក្បាលបាទចូលក្បាលតែម្ដងសម្រាប់បាទកីឡាករលេខ13បាទគឺ Cedric Suris ឥឡូវត្រង់នេះបាទរបូតបន្ទុកទៅហើយបាទ24ទល់នឹង22សិតពុញសម្រាប់ក្រុមជំនួយជ័យក្រុម19ឆ្នាំបាទបាទត្រង់នេះគៀនឹងខ្លួនរបស់បាទវឿនវាសនាបការបញ្ចប់របស់ពូស៊ុលទុំសិតពុញរបស់ជំនួយជ័យក្រុម19ឆ្នាំបារាំងអីយ៉ាបាទឱកាសតាមរបស់កម្ពុជាវិញហើយបាទចឹងមកធ្វើបានល្អនៅក្នុងក្របនេះបាទគឺនឹងបាទអាចបាទពន្យាដល់26បាទទៅបាទសិតបាទបាទសេវាចាញ់ពីគួនមុំចាប់បានត្រង់នេះ
បាទស្មាត់ស្ដាំសុគ្រូបានមកវិញកែសិទ្ធិណាវាយកតំណអូហូយបាទបាំងជាប់ហើយក៏ជាសិទ្ធិ point 25ទល់នឹង23សិទ្ធិដំបូងបានទៅក្រុមជំនឿជាក្រុម19ឆ្នាំរាងការបាទបាំងរបស់កីឡាករលោករងស្យ៉ាន់បាទស្ដាយបាទសរុនក៏ប្រិមិត្ត lady បាទការប្រកួតវគ្គទី1បានចាប់ផ្ដើមហើយបាទពិន្ទុដំបូងគឺបានទៅក្រុមជំនឿជាតិអាយុក្រោម19ឆ្នាំបារាំងបាទមុននេះឥឡូវនេះបាទការវាយសេវារបស់គេខូចសេវាធ្វើឲ្យក្រុមជំនឿជាតិកម្ពុជារកបាន1ពិន្ទុត្រឡប់មកវិញបាទ1ទល់នឹង1នៅពេលនេះសេវាចាញ់ពីគួនមុំបាទចាប់បានដល់ libero លើកត្រង់នេះស្មាត់របស់គេឡើងមកផ្ដាច់បានយ៉ាងល្អបាទគឺពូសុលទុំបាទ2ទល់នឹង1បាទបារាំងនាំមកជាថ្មីបាទសេវាចាញ់ពីម៉ាឡេ13បាទសេឌីកស៊ូរីសមកកម្ពុជានេះយ៉ាងណាដែរមួយទៀតបាទដោយវឿនវាសនាឥឡូវវាត្រឡប់មកវិញស្រាលស្រាលបាទលីបេរ៉ូហើយលើកមួយទៅ3ម៉ែត្រអូហូយបាទធ្វើបានយ៉ាងល្អមកលើកនេះបាទអ្នកដែលបញ្ចប់មិនមិនគឺគួនមុំបាទមកសេវាចេញពីរតនៈអឺបាទគេចាំស្វីអត់ល្អប៉ុន្តែយើងអត់បានត្រៀមខ្លួនបាទសោកស្ដាយបាទបន្ទុកបានទៅក្រុមបារាំងទៅហើយនេះបាទត្រង់នេះបាទ2អ្នកបាទចាំតែបារាស់បាទអត់បានមើលបាល់បាទឥឡូវនេះលើកមួយឲ្យវាសនា3ទល់3នៅស្នាទៅបានល្អមិញមិញយើងមើលទូភាសាឡើងវិញណារ៉ូណែបាទផលផានីតជាអ្នកបញ្ឆោតប៉ុន្តែចំណាយដែរបាទវឿនវាសនាជាអ្នកផ្ដាច់បាទយកបន្ទុះស្មៅវិញ3ទល់នឹង3បាទឥឡូវនេះក្រុមបារាំងវាឆ្ងាយសង្គ្រោះបាទលីបេរ៉ូព្យាមដេញតែខ្ទាតចេញក្រៅទៅហើយបាទបន្ទុះបានមកក្រុមជំនឿជាតិក្រុម19ឆ្នាំបារាំង4ទល់នឹង3បាទសេវាចាញ់ពីលេខ4ប្រធានក្រុមអ៊ីណូបាទម៉ាទីសអ៊ីណូម៉ាទីសបាទលោតគប់មួយមកចាប់បានបញ្ជូនមកត្រង់នេះវឿនវាសនាគប់បាទមុខជាមួយនឹងរបាំងចេញក្រៅបន្ទុកបានមកកម្ពុជាស្មើទៀតហើយបងប្អូន4ទល់នឹង4បាទត្រង់នេះបាទបាំង3បាទប៉ុន្តែបាទវាសនាបាទវាបុកជាមួយដៃរបស់កីឡាករលេខ14បាទលោករងស្យ៉ាន់ឡើយលើកប្របាក់ចាប់បន្តិចស្វីនេះបាទគប់កែវិញចេញក្រៅបាទបន្ទុះបានមកកម្ពុជានោះមកវិញម្ដង5ទល់នឹង4បាទនេះបាទគឺជាការតាមពីក្រោយវិញហើយក៏នាំមុខវិញពីក្រុមជំនួយជាតិកម្ពុជាវឿនវាសនាជាអ្នកចេញសេវាអូយបាទខូចសេវាទៅហើយបាទបន្ទុះស្មើ5ទល់នឹង5មកសេវាចាញ់ពីក្រុមបារាំងបាទលោករងស្យ៉ាន់មកត្រង់នេះអូហូយបាទវិស្នា6ទល់នឹង5ភាពសារឡើងវិញឆ្ងាញ់ណាត្រង់នេះមកលើកមកបិឆោតដល់ផលផានីតហើយគោសំកាំង3ម៉ែត្ររបស់បាទវិស្នាបានយ៉ាងល្អផលផានីតផានីតចេញសេវាស្រាលស្រាលអូយបាទដឹងបាទប្រឡែងបាទចេញតែម្ដង6ទល់នឹង6
ម៉ាលីបរ៉ូប្រូចូលឡាក៏ពេលលេងមួយរបស់កម្ពុជាខំសវណ្ណតារាម៉ាលី11បាទលើរយេតាំបាទត្រង់នេះគឺចេញក្រៅបាទបន្ទុកបានមកកម្ពុជា7 6បាន1ពិន្ទុបន្ថែមទៀត8ទល់នឹង6អស្ចារ្យបានរោអូយមកអត់បានល្អទេបាទពិន្ទុបានទៅបារាំង7ទល់នឹង6 7ទល់នឹង8អស្ចារ្យសម្រាប់ចាញ់ពីក្រុមជម្រើសជាក្រុម19ឆ្នាំរងរោលើកទៅនេះពេកល្អមែនទេមើលមិនទាន់ទេពីផលរតនាអូយបាទដាច់ដាច់ទៀងខ្លួននេះមកអើយបាទល្អមែនទេមិនអាចស្គ្រូបានទេមកគុនមុំគុនមុំជាអ្នកចេញសេវាបាទដាច់ធ្ងន់មកបាទមុំទៅហើយដល់នេះបាទចេញក្រៅជាយាមវិញបាទលុតគប់យកខ្សែត្រង់តែមកចេញក្រៅទៅហើយ8ទល់នឹង9បន្ទុកនៅពេលនេះកម្ពុជានាំមុខបាទត្រឹមតែ1បន្ទុកទេបាទយើងមើលត្រង់នេះបាទកោងផុតបន្តិចបាទមកគូតបាល់បាទមកបាល់ខិតក្នុងបន្តិចគឺបាទចូលទៅហើយបាទឥឡូវចេញសេវាពីបារាំងវិញម្ដងបាទចាប់បានលើពីតមួយក្នុងនេះបាទពិតពិតតែម្ដងបាទពលរតនៈធ្វើបានយ៉ាងល្អបាទដាមីបាទនេះបាទចលនាមកហើយបាទលុតចាំបារោហិចមករោបាទដាក់យកតែម្ដងបាទផលរតនៈនេះគេហៅបាទនៅក្នុងមក position របស់គេគេជាភាសាចែកគេហៅ middle blocker ឥឡូវនេះលើកពីក្រៃអត់បានសម្រេចទេត្រង់នេះបាទជាយាមរត់ទៅដែរតែបាល់ខ្ទាតឆ្ងាយពេកទៅហើយបាទ9ទល់នឹង10បាទណែបាទលុតបញ្ឆោតមួយតែបាទចលាកោបាទ Puzol Thomas ជាអ្នកបញ្ចប់ទៅវិញបាទ Puzol Thomas ចេញបាទសេវាសម្រាប់ក្រុមបារាំងបាទចាប់ត្រង់នេះហៀរក៏យ៉ាងណាលើកមួយសិនចូលក្នុងដីខ្លួនឯងវិញប៉ុន្តែអញ្ញាកណ្ដាលបាទដល់បាល់បាទក៏ជាបន្ទុកទៅឲ្យក្រុមបារាំងហើយមកពូជុលទូម៉ាពូជុលទូម៉ាចេញទេបាទបាទខូចទេបាទវិញម្ដងបន្ទុកបានមកកម្ពុជានាំមុខជាថ្មី11-10បាទវាស្រាលស្រាលតែពិបាកនឹងចាប់ដែរមិនមែនថាស្រាលនេះស្រាលគ្មានចែកទេឥឡូវនេះវាឆ្វេងមួយដោយណារ៉ូបាទណារ៉ូធ្លាប់តែ setter ដល់ពេលឥឡូវបាល់ឡើងអត់ថាខ្លួនឯងណាគឺអត់បានសម្រេចទេ11ទៅនឹង11អស្ចារ្យចែកពីក្រុមបារាំងអីយ៉ាបាទបន្ទុកបានមកកម្ពុជាដោយសារតែបាក់ខូចសេវាអ្នកដែលលាក់ស្វៀងមកកុំកាងងារច្រឡំបន្ទុកឯងប្រកាសជាអត់ដល់21ទេបាទ12បាទ12បន្ទុកសម្រាប់វិវឿនវាស្នាអូយបាទសវិសល្អពិបាកចាប់បន្ទុកឡើងមក3ទល់នឹង11បាទត្រង់នេះគឺជាការចេញសេវាមកហើយក៏បាទចេញក្រៅទៅហើយ
ូហូយធួនមកលោកអើយមកចង់នំថ្មសេវានេះមកច្រកបាត់ហើយមកបន្ទុបានទៅក្រុមបារាំង12-13មកសវិធ្ងន់តែអ្នកចាប់ក៏គេបបផ្សើជាងដែរមកគេនៅតែអាចបាទគ្រប់គ្រងស្ថានភាពបានលើបាល់សេវាចេញពីលោករងស៊ីយ៉ាន់ត្រង់នេះណែតែមិនបានសម្រេចទេមកប៉ិនសរុនទូស្មើគ្នានៅពេលនេះ13ទៅនឹង13ណារ៉ូលើក្រោយខ្នងណែបាទគឺជាប់បាំងរបស់កីឡាករលេខ2មកគឺកីឡាករឌូហ្វ្លូរូស៊ីណូអាមកលោករងស៊ីយ៉ាន់ចេញសេវាត្រង់នេះដល់ស្រាលណារ៉ូសរុនយ៉ាងណាដែរត្រង់នេះបន្ទុកបានកម្ពុជា14-13នេះបាទប៉ះដៃបាទអ្នកបាំងបន្តិចចេញក្រៅសម្រាប់ពីកម្ពុជាផលផនិតឡងនេះអូហូយបាទដមីឡើងវៃ3ម៉ែត្រតែ1-1ត្រឡប់ទៅវិញជាថ្មីមកជួយបានដោយគុណមកមកយ៉ាងរៀងតាមភៀមបន្តិចទម្លាក់ក្រៅមើលយកជួយទៅគ្រូបានឥឡូវឲ្យស្មាត់គេវាយវិញអូហូយបាទ14ស្មើប៉ះដៃបន្តិចមិញសម្រាប់ក្រុមកម្ពុជានេះបាទបាទដៃពីមុខអីដកបាទយកអត់បានបាទឥឡូវស្មើគ្នាបន្ទុកបាទ14ប្រទីងបន្ទុកគ្នាតាំងតាពីសិតទី1មកដល់បាទសិតនេះគឺបាទប្រទីងបន្ទុកគ្នាខ្លាំងមែនតើបាទកែមួយសិនលីបេរ៉ូរបស់បារាំងលើកពីត្រង់នេះមកច្រកដែរបាទនេះបាទលេខ13បាទសេឌីកហ្សូរីសបាទជាអ្នកបញ្ចប់បានយ៉ាងល្អនៅមុខកម្ពុជាវិញ15ទល់នឹង14សេវាចេញពីបាទលឺរ៉យេតាំត្រង់នេះលើកពីតបានយ៉ាងល្អមកវិញតែចេញក្រៅទៅហើយនេះបាទដមីកម្ពុជាអផលរតនៈបាទឆក់តែម្ដងបាទត្រឹកមិនមិញបាទនេះបាទឆ្ងាញ់ណាស់បាទរតនៈបាទលោតទៅសំកាំងហើយក៏បញ្ចប់បាទគ្មានសង្គ្រោះបានទេឥឡូវត្រឡប់មកវិញពីតវិញម្ដងបាទចាប់ដៃមិនទាន់ទេហើយក៏បាល់លឿនណាស់បាទណារ៉ូនឹងគៀកខ្លួនតែម្ដង16ទៅ15បារាំងនាំមុខណែបាទសេឌីកសេឌីកស៊ូរីសមិញមកលេខ2ជាអ្នកចាញ់សេវាឌូហ្វ្លូស3ម៉ែត្រ1មើលត្រង់នេះបាទចូលថ្នាក់ដែរប៉ុន្តែអូជួយបាទបានត្រឡប់មកវិញឥឡូវដកកែមួយសិនលីបេរ៉ូកម្ពុជាណារ៉ូត្រង់នេះ3ម៉ែត្រ1ទៀតកណ្ដាលមុខពេញតែម្ដងអូយបាទចូលរុំរងដែរបាទជាស្រីបាទអត់មានអំណរទេបាទលុបពេះមិញមកប៉ាំងខ្ចាច់តែម្ដងបាទមើលរូបភាពសារឡើងវិញបាទផ្ងាក់មិញបាទណែបាទប្រឆោតទេរតនាវៃណាគឺវឿនវាសនាអូយបាទត្រង់នេះបាទចំពោះទឹកទេបាទចាប់ដៃមិនទាន់ទេលឿនណាបាទចំមុខទេបាទសេវាចេញពីគួនមុំបន្ទូ16ទៅនឹង16បាទឥឡូវសំឡេងកញ្ចែមកលើឡើងគួនមុំចាប់ដើមចេញសេវាដល់ធ្ងន់របស់ខ្លួនបាទលោកពេយកបានត្រង់នេះអូយបាទលឹបម្ដង17ទៅនឹង16ហើយមើលការបញ្ចប់បាទរបស់បកឡាកលី8បាទគឺពូហ្សុលតូម៉ាស់ណែនតែម្ដងមិញបាទគឺបាំងរបស់កឡាកកកម្ពុជាបាទធំ
ឡូវសេវាចេញទៀតហើយដល់នេះលោកពេចចាប់បានលើកឲ្យស្មាត់ស្ដាប់របស់គេទម្លាក់បន្តិចណារ៉ូអូយបាទជួយអត់បានទេដល់នេះបាទយើងមើលសាឡាវិញមកលើកឲ្យស្មាត់ស្ដាប់របស់គេទម្លាក់មកល្មមណារ៉ូព្យាយាមមកវែកឆាដែរប៉ុន្តែអត់ឡើងបាទអាសេឌីកចេញទៅបាទអូយបញ្ហាដល់នេះពុរិសាជួយគ្រូបានត្រឡប់មកវិញលើកដល់នេះអើយបាទប្លែកបានចេញក្រៅចេញឬក៏អត់ចេញក្រៅទៅហើយបន្ទាប់មកកម្ពុជា18ទល់នឹង17បាទតោះនេះគឺការឡើងទៅបាទចប់របស់ពូសុលតូម៉ាត់ទៅចេញក្រៅហើយសេវារបស់កម្ពុជា16រតនៈបាដមីបាទអ្នកជំនាញបាទបាល់ពីសេវាក៏ធួនដែរមិនធម្មតាទេតោះនេះលើកឲ្យស្មាត់ស្ដាំរបស់គេបាទឆាមួយអូយទៅអត់ដល់បាទវាស្មាបាទជូតបន្តិចបាទជូតកំរាលបន្តិចវិញល្អបាទនេះមកក្រុមការងារទៅហើយបាទបាត់បាត់ដល់ជើងមិញវិញក៏វាស្មាអាចបាទទៅដល់បាល់តែនេះបាទជន់ល្អបាត់ទៅហើយបាទងាកមកមើលវិញចប់មកបាទស្មើ18ទៅ18ទូម៉ាស់លើកអូយបាទតែអាចដូចជិតគ្នាយ៉ាងណាក៏ឆ្លងបាត់បញ្ហាលេខសិនអូយមកគូបានដោយតារាតម្លាក់ក្នុងនេះមួយទៀតបានសម្រេចដោយលូរ៉ង់ស្យ៉ាន់បាទពិន្ទុ19ទល់នឹង18បារាំងនោះមកមកត្រង់នេះគឺគេរុញតម្លាក់តែម្ដងបាទលេខ14មកសេវាចេញពីពូសុលសុលលូតមួយតំងតែបញ្ហាទេវាស្នាជាអ្នកបាទបញ្ជូនហើយក៏គប់ត្រង់នេះបាទសរុនបាទជាប់បាំងឥឡូវ3ម៉ាច់ទៅរងជាប់ទៀតអូហេបាទលោករងស្យ៉ាន់បាទគេធ្វើសញ្ញាអូសាទរគេថាមិនអាចឆ្លងគាត់ទេបាទសញ្ញាខ្វែងមួយមើលនេះបាទណារ៉ូជូនអូយបាទ20ទល់នឹង18អញ្ចឹងកានេះសូមខ្ញុំដល់គុណដៃគូសហការធំរបស់យើងបាទគុណដល់ Gainsburg ស្រាប់ពីគុណភាពកម្រិតពិភពលោកផលិតដោយវត្ថុធាតុដើមពីអាល្លឺម៉ង់ការផលិតប្រកាន់ជាប់តាមច្បាប់និស្សិតនៃស្រាប់ពីអាល្លឺម៉ង់ក្រុមហ៊ុនស្រាប់ពី Gainsburg គូពេញដោយជំនួយគាត់ត្រួតពិនិត្យឆ្លងកាត់ការពិនិត្យទៅទេយ៉ាងល្អចំនួន500ដង Gainsburg ផលិតដោយអ្នកជំនាញអាល្លឺម៉ង់ក្នុងកម្រិតពិភពលោកអគុណដល់ Boost Strong Boost Strong Power Plus កំពុងវិញថ្មីខ្លាំងឆ្ងាញ់ឆ្ងាញ់ស្មោះដល់អំណាចពីធម្មជាតិ2ដង Boost Strong Power Plus Power to Win ព្រោះតាមឯដងនេះលេងបាទទេញ៉ាំ Boost Strong អគុណដល់ Freshy ទឹកផ្លែឈើ Freshy ញ៉ាំទឹកផ្លែឈើ Freshy សម្បូរវីតាមីនប្រឆាំងអុកស៊ីតកម្មបំបាត់ Stress កាត់បន្ថយភាពនឿយហត់ហើយញ៉ាំបានគ្រប់កាលៈទេសៈគ្រប់វ័យទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% មកលើចូលវិញហើយមកកម្រិតបន្ទុកគឺនាំមក2បន្ទុកសម្រាប់ក្រុមយុវជាតិអាយុក្រោម19ឆ្នាំបារាំងសេវាចេញពីបារាំងអូយធួនមកតែបញ្ហាមកលើកដៃណារ៉ូត្រង់នេះវាស្នាបុកបាំងមកត្រឡប់មកវិញពីបារាំងមកលើកឲ្យឆ្លាតស្ដាំរបស់គេវាត្រង់នេះសុំគ្រូបានដៃតារាបាទអើយបាទបាល់នេះគឺបន្ទុកបានទៅមកក្រុមជម្រើសជាតិបារាំងយុត្រង់19ឆ្នាំយើងមើលសាឡើងវិញមកត្រង់នេះគឺលោតបាទញ៉ាកណាប្រាប់បាល់ឲ្យទៅក្រុមជម្រើសជាតិបារាំងបន្ទុកឲ្យទៅក្រុមជម្រើសជាតិបារាំងបាទបាទខុសច្បាស់ទៅហើយបន្ទុកកម្មជាឡើងដល់19ទល់នឹង21បាទការធ្វើមិនបានល្អរបស់កីឡាករលេខ8ពូសុលតូម៉ាស់បាទនេះអូយពីតទៅគ្រូបានហើយសរុនឥឡូវសរុនលោតមកមកសរុនក្នុងការប្រកួតសិតទី2នេះដូចជាអត់ស្ូវបានល្អបាទគាត់ពីវគ្គធ្វើពីសិតទី1កន្លងទៅនេះបាទអត់ឆ្លងទេបាទពីទម្លាក់ដែរប៉ុន្តែបាទដូចជាបញ្ជាបាល់អត់បានតាមការចង់បានរបស់ខ្លួនកម្ពុជា19បារាំង22
បាទសរុនបបដោចេញហើយអសបីបន្ទុកទៀតបាទចូលដល់បាជ័យជំនះសិទ្ធិទី2សម្រាប់បាទក្រុមជំនះជ័យក្រុម19ចាំបារាំងចាប់ស្វាបានជូនតាំងនេះគាត់បីម៉ាច់មួយយ៉ាងណាដែរចូលចូល20ទៅនៅ22បាទទៀតបាត់បាត់កាច់យ៉ាងណាមិញអសបាចេញពីវឿនវាសនាវាសនាលោកពេចាប់បានអីយ៉ាត្រង់នេះគឺញៀមលួចចាប់បានចម្រាច់ឥឡូវបាទវាយកែត្រឡប់មកវិញបាទបញ្ជូនវាសនានៅក្នុងបានហើយក៏លើកឲ្យត្រង់នេះអើវាឲ្យឈ្វេងបានយ៉ាងល្អបាទសម្រាប់គួនមុំនៃយ៉ាងណាដែរបាទបន្ទុកបានទៅបាទបារាំងណាទេនេះមើលសាក់ថ្មីយ៉ាងណាចូលប៉ះបាទប៉ះចូលប៉ុន្តែអើយបាទបន្ទុកបានទៅបារាំងហើយបាទ23ទល់នឹង20មកសេវាត្រៀមចេញពីបាឡូរងស៊ីយ៉ាន មកចាប់សេវាលើកត្រង់នេះមួយហ៊ុនមុំ21ទល់នឹង23អត់ទេត្រង់នេះបន្ទុកបានទៅក្រុមបារាំងទេបាទបន្ទុកបានទៅក្រុមបារាំងសកွញបាទអីយ៉ាបាទបានត្រឹម20បន្ទុកទេបាទក្នុងការប្រកួតវគ្គទី82នេះបាទរត់គេចូលមិនមិនបាទគឺបនរត់បាទលេខ6ហើយសេវាពីលោករងយ៉ាងគឺសឹកខ្វាញ់ហើយបាទបើសិនជាបារាំងរកបានមួយគ្រាប់នេះគឺឈ្នះ82នេះដែរมันឲ្យទេมันឲ្យទេគឺគួនមុំ21ចូលនឹង21បាទអូសំខាន់បាទសំខាន់បើការរត់ទៀតតាមទៅទៀតបាទហឹងតែដល់លោករងយ៉ាន់មកចាប់ដៃមិនទាន់ទេមកទៅដល់បាត់ហើយបាទលេខសវាចេញពីផលផានិចបាទឱកាសរបស់បារាំងគ្រប់មួយចូលតែម្ដងឥឡូវនេះសិទ្ធិទី2ចប់សពគ្រប់ហើយបាទដោយបារាំងជាអ្នកទទួលបានជ័យចម្រាំងលើរុយយេតាំងបាទតាមបាទជាអ្នកវាយសេវាចេញហើយបាទទុកចូលពីក្រុមបាទនឹងកម្មជាមួយដៃនេះល្អមែនទេបាទសម្រាប់កម្មជាបាទ1ក៏សូមបាទសម្រាប់រូបភាពបញ្ជាក់ឡើងវិញការរបស់កីឡាករកម្ពុជារបស់យើងបបីមកដាច់ល្អមែនទែនគ្រប់ពីរកីឡាករតូនវឌ្ឍនៈសេវាចេញពីកីឡាករមច្ឆាលេខ6បនរិទ្ធបាទចេញអូយស្ដាយមែនទែនបាទមួយស្មើបាទលោកសែនញ៉ៃទីមេត្រីបាទសម្រាប់ការប្រកួតថ្ងៃដំបូងនៃការប្រកួតបាល់ទាត់មិត្តភាពអន្តរជាតិនេះបាទគឺស្ថិតក្រោមវត្តមានអាដាមញ៉ៃដងស្នៃសន្តិបណ្ឌិតនេះសើវជាសហព័ន្ធបាទបាល់ចេញពីខាងបារាំងបាទរុញតែម្ដងបាញ់មិញបាទលើគោលឱកាសរបស់បារាំងចូលបាត់ទៅទៅហើយបាទត្រង់មកបាទខ្សែត្រង់2ទាស់នឹង1បងប្អូនមិញនោះលើកឡើងលេងមិនស្នេហ៍ថ្មីថ្មីដែរបងថ្មីកម្រិតនេះបងប្អូនឃើញផ្នែកហើយតែខ្លះការលើកឡើងក៏ដូចជាមិនតំត្របបាទខ្លះយើងគួរឃើញផ្នែកគេល្អប៉ុណ្ណឹងយើងនិយាយទៀតបាទមានទៅមានមកហើយក៏យើងមិនដាច់ពេកដែរយើងសល់ឱកាសទៀតតែបាទឥឡូវនេះពីស្មើទៅហើយបាញ់មិញបាទមិនមែនដាច់15បន្ទុកទល់នឹង25ទេមិនថាដាច់បាទឬក៏0ទល់នឹង25បាទបាទដូចសិតទី1អញ្ចឹងបដាមអសងគេរហូតបាទសិតទី2 18 18អញ្ចឹងទេបាទឥឡូវនេះសម្រាប់ចេញពីកីឡាករអាចារ្យលី15គូនមកបាទបាទជាប់បន្តិចដល់លូពេសលើកបាល់ជុំមួយដៃតែបាល់នេះខ្ទាតចេញបាត់ទៅហើយបារាសយើងជាប់ដែរប៉ុន្តែបាល់ខ្ទាតចេញបាទបាទបន្ទូខាងបារាំង3ទល់នឹង2បាទគីឡូនេះគីឡូបាទជើងឯកអឺរ៉ុបអាយុក្រោម18ឆ្នាំបងប្អូនលោកបាត់បានស្ដាប់ខ្ញុំបាត់តែ2នាក់ជម្រាបជូនកាលពីមុនការប្រកួតបាទហើយអឺរ៉ុបហើយនឹងអឺរ៉ុបប៉ះអឺរ៉ុបយើងដឹងហើយបាទសូម្បីតែហុងគ្រីប៊ុលហ្គារីនេះបាទសត្វមានហើយបាទឥឡូវបាទចេញពីបារាំងបន្តទៀត
ហើយនេះក៏ឱកាសរបស់កម្ពុជាគ្រប់ដែរមិនបានឆ្លងទេបាទនៅជាប់របាំងពីកីឡាកររបស់បារាំងបាទគ្រប់បន្តពីលេខ4បាទបាល់នេះចូលទៅហើយ4តទាំង2បាទបុកបាំងមកគៀបចេញមិញមិញមិនដែរបន្ទុកបានទៅបារាំងហើយបាទបាទហើយសម្រាប់ការប្រកួតជាលក្ខណៈអន្តរជាតិនេះសំបីតែ rule បាទបទដ្ឋានឬក៏ច្បាប់គេយកតាមច្បាប់អន្តរជាតិមិនចឹងបាទបើថាលេងស៊ីលុយយ៉ាងនិយាយចឹងចោះបាទស្អីក៏លេងបានដែរបាទឥឡូវទស្សនាការប្រកួតបន្តទៀតបាទសវិសរបស់សេនីគឺច្រើនគឺគេព្យាយាមវាយបាទឲ្យតាក់ជាមួយនឹងរណងតែម្ដងតែតាក់នោះតាក់ចូលគឺដូចបាទធ្វើគូគូបាទចំណាយមកពិបាកក្នុងការចាប់ណាបាទឥឡូវនេះ3 4បាទ3ទៅ4មិនមែនធ្វើដាច់បានល្អដោយកីឡាករកម្ពុជាបាទគួនមុំ3ម៉ែត្របាទបានយ៉ាងល្អហើយប៉ានិតចេញទៅបាទ3ទល់នឹង4ពេលនេះបាទបញ្ជូនមកឲ្យស្វាត់ស្ដាំរបស់គេបាទ5ទល់នឹង3បាទដាច់ដាច់ល្អបាទយើងកម្ពុជាគឺទៅនៅក្នុងការបញ្ចប់បន្តិចបាទអញ្ចឹងពេលយើងបញ្ចប់អត់បានត្រឡប់ទៅគេវិញបាទគេត្រឡប់មកវិញគឺពិបាកបាទនេះហើយជាមេរៀនដែលយើងត្រូវកែខៃពេលប៉ះក្រុមនៅក្នុងស៊ីហ្គេមបាទបាទអញ្ចឹងចេញសេវាពីលើរ៉យេឥឡូវនេះគឺស្វាត់ស្ដាំរបស់យើងទម្លាក់បន្តិចមកសង្គ្រោះបានទៀតដោយលោករងមិញវិញត្រឡប់មកវិញសង្គ្រោះបានវិញពីកម្ពុជាត្រង់នេះវាយចូលថ្នាក់របស់បាទលីប្រូបាទគឺឡាប៉េសមិនអីយ៉ាបងវិញមុខជាមួយនឹងអាញាក្រាខ្សែបន្ទាត់ចេញក្រៅហើយបាទកម្ពុជា4បារាំង5បាទលេងបែបនេះនៅពេលដែលប្រទេសអាស៊ានទាំងអស់ទស្សនាការប្រកួតនេះប្រកាសណាគេនឹងមើលថាវ៉ាយកម្ពុជាអាចណាត់បារាំងមកបាទមិនធម្មតាហីបើសិនបារាំងយល់ថាក្រុមជំនឿជាតិកម្ពុជាលេងមិនល្អបាទហើយវាអត់មកដល់ប្រព័ន្ធបាល់ទាត់យើងដឹងស្រាប់ហើយមិនណាត់ជាមួយក្រុមខ្លាំងគេមកទេបាទបាទដល់សារតែលេខ3អាស៊ាន11ប្រទេសកម្ពុជាលេខ3សម្រាប់បាល់ទាំងបាទអញ្ចឹងកន្លែងនេះយើងមើលបាទវាពាក់ព័ន្ធច្រើនណាស់បាទ credit របស់យើងកត្តាសុខសន្តិភាពរបស់ប្រទេសទៀតបញ្ញាអស់បាទព្រោះថាកីឡាករគេបាទនៅក្នុងតំបន់អឺរ៉ុបពីអឺរ៉ុបនេះគឺគេការពារណាបាទអញ្ចឹងមកទៅប្រទេសដែលមានអធិរភាពយុបហីគេមិនបញ្ជូនកីឡាករគេទៅទោះជាកម្រិតស្មើគ្នាក៏ដោយចង់លេងមួយក្រុមខ្លាំងនេះដែរប៉ុន្តែมันអាចទេបាទឥឡូវនេះ6ទល់នឹង4ហើយបាទសូមបញ្ជាក់ដែរការប្រកួតនេះមិនមែនចៃដន្យពេកទេណាកើតឡើងនៅសាធារណៈដឹកនាំបាទសហព័ន្ធបាល់ទះកម្ពុជាគេចូលរួមសន្និបាតសហព័ន្ធបាល់ទះអន្តរជាតិណាបាទដែលមានលោកមន្ត្រីអង់គ្លេសគាត់ទៅគាត់ជួបគាត់ណាត់ប្រទេសទាំងអស់ដែលចូលគាត់ស្គាល់ហើយជួបសហព័ន្ធបារាំងយាយនេះគាត់ទៅដែរបាទឥឡូវនេះឱកាសរបស់បារាំងបន្តទៀតបារាំងនៅតែមានឱកាសគ្រប់គ្រងបាល់គ្រប់ចេញទៅហើយបាទបន្ទុកខាងកម្ពុជាបាទ5ទល់នឹង6បាទទស្សនារូបភាពបញ្ជាក់ឡើងវិញសិនលោកពេលនេះប៉ាកែមែនទេបាទដូចផងគេយកបាល់បាននេះបាល់គ្រប់ចេញបាទកាលនោះនៅហូឡង់បាទមហាសន្និបាតធ្វើនៅហ្លង់បាទហើយលោកបណ្ឌិតអង្គរិស័តក៏ទៅប្រជុំបាទក្នុងនាមសហព័ន្ធបាទទស្សនាការប្រកួតបន្តទៀតបាទកីឡាករធ្វើវាសនាបាញ់មិញដែលអ្នកគ្រប់គ្រងយើងខាងការចូលលេងហ្នឹងបាញ់មិញចូលហើយក៏បាល់ចេញទៀតបាទ7ទល់នឹង5បាទវាសនានេះការស៊ីហ្គេមបាទដោយសារតែល្អស្ទើរល្អទាំងអស់ចឹងហើយបាទយើងបានលេង3នោះបាទឥឡូវនេះបាល់ចេញពីខាងបារាំងម្ដងហើយអុយ19បាទ19បាទកីឡាករតាំបាទជាអ្នកវាចេញសេវាកងការរបស់កម្ពុជាច្រកឡើងដែរមកកម្លាំងណាមកបាល់របស់គុនមុំនេះបាទឡោកបាទ6ទល់នឹង7បាទទស្សនារូបភាពបញ្ជាក់បន្តិចឡើងវិញកន្លែងនៃគុនមុំវាយច្រកចូលបាទឡោះមកចូលប៉ាសឃ្លៀតតិចទៀតណាបាទបារាពីប៉ុណ្ណាណាបាទឥឡូវបាល់ចេញសេវាពីខាងកម្ពុជាផលរតនៈចេញបាត់ទៀតហើយរតនាខូចសេវាបាទយើងនិយាយការពីវេទសិទ្ធទី1គឺធ្វើបានល្អបាទស៊ីសវិស3 2 3គ្រាប់បាទហើយចាយទៅចាប់ហើមបាញ់ធ្លាក់គាត់ទៅកម្លាំងបន្តិចចឹងការវាយក៏អត់ស្ូវបានល្អហើយណាក៏ដោយក៏បាទមានខូចទៅវិញទៅមកទេសម្រាប់ការវាយបាទសេវារបស់ក្រុមទី2ឥឡូវនេះគេដាក់កលេ11បាទលោករ៉យេបាទខាងនេះណារិតលើកទីចំងាយមកដាក់កលេ8របស់កម្ពុជាកម្ពុជាគឺគេដាក់កដិនស៊ីដែនខាងនេះបាទសារឡើងវិញແນ່ບາຈໍາສັບໃຫ້ໂອ້ໂຫຍບາຈົງລິງ
បាទកិច្ចបាងផុតមិនមិញបាទវាចង់លេងដំណងបាទការលើកហៃបែបនេះគឺប្រសើរណាស់សម្រាប់បាទស្មាត់របស់កម្ពុជាសុខសប្បាយបាទរត់បាទគាត់បានល្អបាទគាត់យើងរៀងព្រឹកគេថាព្រឹកសវិសនេះបាទព្រឹកបន្តិចបាទយើងសុខស្រួលបាទនៅពេលដែលយើងទៅទៀតបាទវាចេញនេះគឺសំខាន់បាទគឺសវិសនេះគឺសំខាន់អត់ត្រង់បាទបាទនេះចេញពីម្ដងអត់ត្រង់ជាអ្នកវាយសេវាបាទអូយបានល្អបាទធន់ពេកធន់ឲ្យលឿនបាទរៀបសារឡើងវិញបាទតារាបាទលីបេរ៉ូរបស់កម្ពុជាយើងចាប់អត់បានទេត្រង់នេះបាទអត់រងក៏ដាក់មកដំណឹងមិនដូចគប់ដែរនេះបាទបាទលេខ7អត់រងដែរបាទតារុរៃអត់រងបាទនេះចាញ់ណាចាញ់ចាយសវិសវិញបាទបន្ទុកបានមកកម្ពុជា8ទល់នឹង10បាទលេខ5កម្ពុជាចូលបាទបាទកីឡាករឈៀងភិរតបាទសេវាចេញពីកីឡាករគុណមុំបាទសវិសគុណមុំនេះក៏ខ្លាំងដែរគប់មិនចេញទេបាទរំបានជាប់វិញវាស្ដារបាទរំបានចិត្ត9ទល់នឹង10បាទទៀតពិតអ្នកលេងបាទផ្ទះនេះច្រើនណាស់បាទប៉ុន្តែហេតុអីបានជាឬចំនួនចិត្តបានប៉ុណ្ណឹងបាទឲ្យកីឡាករចំនួនចិត្តឲ្យគាត់លេងតាមគេហៅថាសង្វៀននីតាមតារាងបាល់នីនឹងគិតខ្លួនឯងទៅបាទបាទនេះពីតមួយប៉ុន្តែអូហូយបាំងបានហើយប៉ុន្តែខ្ទាតទៅឆ្ងាយពេកត្រង់នេះ11ទល់នឹង9បាទពេលខ្លះអ្នកខ្លះយើងហៅមកឲ្យចូលចំនួនចិត្តអញ្ចឹងគាត់អត់ចូលទេបាទគាត់អត់ចូលទេពាក់ព័ន្ធមួយគាត់ដើរលេងអញ្ចឹងតែគាត់មានចំណូលប្រចាំថ្ងៃអញ្ចឹងទៅបាទហ្នឹងហើយចំនួនចិត្តបាទគឺបានជារៀបជូនហើយថានៅកម្ពុជាណោគឺចាប់ពី100រៀលឡើងទៅក៏ហៅថាខុសច្បាប់ដែរបាទខុសច្បាប់ដែរបាទប៉ុន្តែក៏មានការលើកលែងដែរបាទដូចដែលថាព័ន្ធបានលើកឡើងពីក្រោយមកបាទអញ្ចឹងបាទក្នុងក្របខ័ណ្ឌមួយរមុំបាទអាយយមកខ្លាំងណាស់មួយបាល់នេះបាទក្នុងក្របខ័ណ្ឌមួយដែររមុំមកដល់ពេលឥឡូវបាទលេងស៊ីលុយហើយស៊ីលុយច្រើនច្រើនហើយលេងខូចក្បួនខូចទម្រង់អស់លេងបាទបោកចាប់លើកអើយបាទបាក់ភ្នែកជាស្រីយើងឆ្លាញ់កីឡាយើងគួរតែរៀបចំឡើងវិញបន្តិចសម្រាប់បងប្អូនយើងព្រោះបងប្អូនគឺជាចលករសំខាន់ណាបាទថាព័ន្ធក៏មានជាម៉ែត្រមួយសម្រាប់ដាក់ឲ្យដើរបាទប៉ុន្តែដល់ពេលយើងអត់ធ្វើតាមបាទអញ្ចឹងក៏ដល់ពេលថាបងប្អូននឹងចាប់ដើមបាទផ្លាស់ប្ដូរហើយក៏ថាព័ន្ធក៏នឹងមានវិធីនានាដែរបាទក្លឹបនេះហើយថ្មីៗកន្លងទៅនេះបាទលើបន្ទុក12ទល់នឹង10ផលផលិតត្រៀមចេញសេវាសម្រាប់កម្ពុជាបាទមិនមិននេះនិយាយសេវារបស់ប្រាំងជូរីសវាអត់ឆ្លងបាទបាទហើយនេះកម្មជាវាសេវាចេញបោកកាអូយបាទល្អមែនតើកន្លែងនេះយើងអាចយកបានទេអត់ទេបាទចេញបាត់ទៅហើយបាទមកចាក់លេខ14របាញ់មិញដាក់ល្អមែនតើបាទយ៉ាំបាទនេះរត់នេះតាន់ដែរដែរតែប៉ុន្តែបាទចេញក្រៅឆ្ងាយពេកបាទសម្រាប់ផលផលិតបាទផលិតបាទសម្រាប់ចេញពីខាងក្រុមជំនួយចិត្តបារាំងមកចាក់លេខ8ថូម៉ាស់បាទធម្មការវាយសវិចេញរបស់គេក៏ខ្លាំងដែរអស្ចារ្យមែនតើកន្លែងនេះលើកមួយអង្ការរបស់កម្ពុជាតលាក់ចូលកណ្ដាលតែលោកពេសយកបាល់បានបាទអង្ការរបស់បារាំងគប់មួយចំហឹងបាទនេះចេញបាត់ហើយបាទចេញឬយ៉ាងណាបាទចេញហើយអត់ចេញហើយបន្ទុកបានកម្ពុជាធានក្រុមម៉ាទីសបាទបាញ់មិញលេខ4បាទនេះតោះសាររូបភាពឡាយដល់ម៉ាទីសអូយចេញឆ្ងាញ់តិចបាទបាទនេះចែកទេបាទគ្រូបង្វឹកគ្រូជំនួយរបស់ក្រុមអុយ19បារាំងបេម៉ាឌីស្លេម៉ានីបាទគាត់មើលពីក្រៅពីក្រៅមកបងសំចូលដល់ពេលយើងមានតាមទូទាត់មកអត់ទេបាទលេខសេវាចេញពីខាងកម្ពុជាលេងស៊ីដែនស៊ីដែនបាទលេខ8សេវាអត់ធ្ងន់មួយមកបាទបាក់ចាប់បន្តិចខាងនេះអូយពេជ្រអូល្អណាបាទលោករងស៊ីយ៉ាន់បាទដាច់មួយមកយកមិនបាននេះខាងនេះបាទ14ទៅនឹង11បាទសិតដំបូងវិញបាទអត់ស្អីយល់ចិត្តគ្នាបន្តិចបើតែចូលដល់ពាក់កណ្ដាលសិតទី1ចាប់ដើមលេងត្រូវហើយក៏រក្សានៅការលេងរបស់គេបានយ៉ាងល្អបន្តបន្តសម្រាប់ក្រុមជំនួយក្រុម19ឆ្នាំបារាំង12ទល់នឹង14
បាទបងនៅមកពីសិតតន0ហើយបាទនេះជាសិតទី3បាទសិនបងឈ្នះមកសិតនេះទៀតការប្រកួតសម្រាប់ថ្ងៃនេះនៅមិនចប់ទេនេះតែយ៉ាងណានៅថ្ងៃទី22គឺមានការប្រកួតបន្តទៀតមិត្តភាពដែរបាទនៅក្នុងនោះរាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញទៅជួបជាមួយក្រុមម្ចាស់មេដាយមាសកីឡាជាតិបាទគឺក្រសួងមហាផ្ទៃបាទឥឡូវនេះវាស្នើលើកគប់បាល់សេវានេះគឺដូចតែគុំអញ្ចឹងបាទវាយទៅវិញពីក្រុមរបស់បារាំងលើកបាល់មួយឱកាសរបស់កម្ពុជាបាល់នេះប៉ះដៃទេយ៉ាងម៉េចហើយទទួលបាល់នៅកម្ពុជាមកព្រឹកទៀតពីបាទបារាំងមិញមកការបញ្ចប់របស់ប៉ិនសរុនបាទនេះគឺបាល់8ប៉ាស៊ីដែនបាទរូបភាពដែលកន្លែងដែលបាល់គប់ចេញឲ្យកីឡាករបារាំងតាមមិនអត់គុំដួលកាច់ខ្លួនឲ្យដួលបាទកីឡាករអាមីម៉ាធីសបាទគាត់បានថយបាទបាទធ្លាក់ក្រោយខ្លួនដោយអត់បានទេបាទវានេះស្រាជាអ្នកចេញសេវាសម្រាប់បាទពេលនេះបាទកណ្ដាលឃើញកាន់បាល់អញ្ចឹងដូចគាត់បានដៃធំធំហ្នឹងបាទខ្ញុំកាន់បាល់បាទចាប់បាទបាល់បាល់ស្វាត់បាល់ទៀតហាក់ដូចជាតូចទេហើយស្រាលអញ្ចឹងអាចងាយចាប់ជាងបាល់ស្វាត់បាទគាត់បាទបាល់ទឹកបាទលោកហែងវេរីគាត់មានប្រសាសន៍ថ្មីថ្មីហ្នឹងគឺកាន់អញ្ចឹងដែរបាល់ចេញបាត់ទៀតហើយសោកស្ដាយបាទសេវាបាទយើងមានបាល់ទឹកទៀតព្រៃមិត្តឯប្រកួតស៊ីហ្គេមនេះណាបាទបាទក្រុមជំនួយជាតិយើងកំពុងហាត់កីឡាករវិជ្ជាមកពីកំពង់ចាមបាទកំពង់ចាមមានអាងហែលទឹកកាលមកជិះដល់អាងហែលទឹកដូចជួរបាទគឺម្ដងគុនជិះបានច្រើនណាស់ចាចាបាទឥឡូវនេះបាល់ចេញខាងក្រុមជំនឿជាតិបារាំងទៀតហើយពីកីឡាករម្ចៅលេខ14លូរ៉ង់យ៉ាងយ៉ាងដៃចេញបាទឱកាសរបស់កម្ពុជាលេងលឿនទេអត់អីទេបាទឆ្លងទេបាទតែតែជាប់បាំងប៉ុន្តែចេញក្រៅបាទជាប់បាំងតែចេញក្រៅបាទបន្ទាប់បានមកកម្ពុជា14ដល់15បាទមិនអីទេបាទប្រដាំអសងគ្នាទេបាទអាចតាម20 14អីហ្នឹងបាទងឹងបាទទោះបីជាចាញ់ក៏ពិតយើងកន្លងទៅយើងដូចយើងនិយាយចឹងចាញ់ពេលខ្លះ10 25អីនោះបាទបាទអូបាទអញ្ចឹងណាបាទឥឡូវនេះឱកាសរបស់កម្ពុជាវាស្វាចេញបារាំងគប់បន្តទៀតបាល់នេះចូលបាត់ទៅហើយបារាំងចាប់ដើមលេងដូមីច្រើននៅក្នុងបាទក្រៅបាទវាគាត់យាមលេងពីតច្រើនលឿនហើយលើកបាទយកចឹងគ្នានេះបាទសេឌីកបាទចឹងមិនចប់មិនមែនបាទវាស្នាគាត់ដូចខ្លួនយកទៅវាប្របាក់នៅក្នុងការស្ដារបាល់ឡើងបាទលេខ17ជាអ្នកវាស្វាចេញកីឡាករជូស៊ីភេដាបាទតើអាក្មេងក្មេងទេបាទយើងក៏មិនទៅចាស់ឲ្យប្រហែលដែរទេបាទតើបាល់របស់គេកាត់ដល់អាចារ្យទៀតបាទយកបានឥឡូវនេះបាល់ឆ្លងអត់ទេពេញក្រៅពេញក្រៅបាត់ហើយ17ទៅនឹង14ចេះណាបាទចេញពីតើដល់បាទតើនេះសិវីរបស់គេកម្រណាតើជាប់វាយសិវីរឲ្យ3 4បាល់ឯនោះបានខូចឡៃនេះអាចដាច់បានទេអូយ3ម៉ែសុំទោសបាទជាស្រ័យមើលបាល់នេះមិនធម្មតាបាទវាវឿនវាស្នាបាទប៉ាំងឆាយពីរដងហើយបាទសម្រាប់លោកពេបាទលីបេរ៉ូបាទកាកលោកពេនេះខ្ញុំចូលពូទឹកបាទឥឡូវទៅស្នាមើលមើលឡើងវិញឡៃ3នេះបាទនេះ3ម៉ែបោះពីក្រោយបួកប៉ើងតែម្ដងបាទបាទយើងឃើញបង្ហាញពីបាទស្មារតីកីឡាបាទគឺវាស្នាបានដើរឆ្លងបាទក្រោមសំណាញ់បាទឆ្លងទៅបាទចាប់ដៃជាមួយនឹងលោកពេបាទបាទមានប៉ុណ្្នឹងហើយបាទនៅដួលនេះណាបាទធម្មតាទេចំហហ្នឹងគាត់ថយមកទទួលបាល់ផងអញ្ចឹងមិនមែនថាកម្លាំង 100% ធ្វើឲ្យគាត់ប៉ៅនេះគាត់ថាគាត់ស្ងួនដែរបាទគាត់ទៅថយមកទទួលបាល់នេះបាទចាប់ដើមលេងបាល់ពីច្រើនសម្រាប់បារាំងបាទសោះស្ដាយខ្លះនេះធ្វើអត់បានល្អលើឱកាសទៀតហើយពីស្ដាំវិញម្ដងបាល់នេះបន្តបានទៅបារាំងបាទ18ទៅនឹង15បាទពីកីឡាករលេខ7បាទគឺកីឡាកររូអាឌីយ៉ែនអសិបាចាញ់ពីក្រុមបារាំងបាទមើលត្រង់នេះបាទភាពបញ្ជាក់ត្រង់ទៀតអូយបាទចូលទ្រូងបាទចាប់ដៃអត់ទាន់អសិបាពីរូមកត្រង់នេះបាទបន្ទុកបានមកកម្ពុជាខូចសេវាបាទវាចេញក្រៅ16ទៅនឹង18បារាំងកំពុងតែនាំមុខ
បាទគេមាន4បន្ទុកហើយបាទដូចបាទបញ្ជាក់ខាងដើមអញ្ចឹងបាទគឺលោកអាសេរីសក៏បញ្ជាក់ថាប្របាក់ដែរបាទមើលដឹងប្រកបក្នុងនាមជាអ្នកដឹកនាំយ៉ាងថាក្រុមវិជ្ជាណាបាទដឹកនាំសហព័ន្ធក៏ដែរបាទឥឡូវនេះបន្ទុករបស់កម្ពុជា17ទល់នឹង18បាទសិតទី3កម្រិតគ្នាតែមួយបន្ទុកតែប៉ុណ្ណោះបាទសម្រាប់បាទក្រុមទាំងពីរបាទឥឡូវសេវាចេញពីខាងក្រុមជំនឿចិត្តកម្ពុជាបាទបើសិនជាមួយបាល់នេះធ្វើបានសម្រាប់ពីស្មើបន្ទុកគ្នាសិនអូការរបស់បារាំងគប់ទី5ទៅវិញបាល់នេះចូលបាត់ហើយ19ទល់នឹង17ប្រសាទរូបភាពបញ្ជាក់ឡើងវិញបន្តិចបាទបាល់ចេញពីក្រុមជំនឿជាតិបារាំងកីឡាករជូរីសបាទជូរីសបាទសំកាំងវាយសេវាអង្គរបស់កម្ពុជាតែគប់មិនចេញទេបាំងរបស់បាទកីឡាករយ៉ាងនេះក៏យ៉ាងនេះក៏ខ្លាំងដែរបាទ20ទល់នឹង17នេះទស្សនារូបភាពបញ្ជាក់ឡើងវិញសិនអើយអូយបាទនិយាយរំបាល់រេបាល់លេខ14នេះមកប៉ះដៃជាមួយនឹងបាល់លេខ17មួយទៀតចារ៉ែលទៀតបាទសម្រាប់បន្តិចសិនអញ្ចឹងការនេះក៏សូមក្លាប់មកគាត់ដល់ដៃគូសហការបឋមរបស់យើងសម្រាប់ការផ្សាយផ្ទាល់ការប្រកួតបាទមិត្តភាពអន្តរជាតិបាទបាល់ផ្ទះកម្ពុជាបារាំងអរគុណដល់បាទទឹក Fletcher Fresh ញ៉ាំទឹក Fletcher Fresh សម្បូរដោយវីតាមីនប្រឆាំងអុកស៊ីតកម្មបំបាត់ stress កាត់បន្ថយភាពនឿយហត់អាចញ៉ាំបានគ្រប់កាលៈទេសៈនិងគ្រប់វ័យទឹក Fletcher Fresh ពី Fletcher ពិត 100% អរគុណដល់ Boostrong Boostrong Power Plus កំពុងវិញថ្មីខ្លាំងឆ្ងាញ់ឆ្ងាញ់ smooth ផ្ដល់អំណាចនៃថាមពលទ្វេដង Boostrong Power Plus Power to Win ធ្វើតាមឯដងអ្នកលេងបាល់ផ្ទះញ៉ាំ Boostrong អរគុណ Again Smart Sabi គុណភាពគម្របពិភពលោកផលិតដោយទទួលទានពីអាឡម៉ង់ការផលិតប្រកាន់ខ្ជាប់តាមច្បាប់បន្សុទ្ធនៃ Sabi អាឡម៉ង់គ្រប់ដំណក់ Sabi Again Smart ពុពេញដោយចំនួនខុសត្រូវខ្ពស់ដែលឆ្លងកាត់ការពិនិត្យធ្វើតេស្តយ៉ាងល្អអន់ចំនួន500ដង Again Smart ផលិតដោយអ្នកជំនាញអាឡម៉ង់ឆ្លងឆ្ងាញ់គម្របពិភពលោកបាទបន្តទស្សនាការប្រកួតបន្តទៀតបាទនេះគឺបាល់ចេញពីបារាំងបន្តទៀត Choris បាទបាល់ចេញទៅហើយបន្ទុកបានខាងកម្ពុជា18ទៅនឹង20មកចាយលេខ21ផមផានិតជាអ្នកវាយសេវាបាទគុំចេញពីបារាំងបន្តទៀតប៉ះដៃទេប៉ះដៃទៅហើយបាទចេញ21ទល់នឹង18បាទជឿជាក់ថាបើសិនជាលទ្ធផលត្រឹម3សិតនេះបាទសម្រាប់ការប្រកួតនៅថ្ងៃទី22កាន់តែល្អមើលបន្ថែមទៀតព្រោះយើងបានដឹងទឹកចិត្តគ្នាហើយណាបាទថាយើងខ្វះអីបារាំងខ្លាំងអីបាទឥឡូវនេះបាទចេញពីបារាំងបន្តឱកាសរបស់កម្ពុជាគុំទំកាំដៃចូលទៅលោកពេទ្យទៀតលោកពេលចូលទៀតហើយ3បាល់ហើយ3បាល់ហើយទៅបាត់លោកពេលពេលទៅជិះគេលោកពេលកន្លែងហ្នឹងទលាយហ្នឹងត្រូវតែបាយយ៉ាងហ្នឹងហើយបាទអញ្ចឹងបាទនេះមកចាប់ដៃឲ្យមើលមកចាប់ដឹកចាប់អកើតទៅមកចាប់សាកមកចាប់ដៃសាកបាទ19ទល់21ពីបាល់ចេញពីកម្ពុជាបាទកីឡាករស៊ីដែរបាទឥឡូវនេះបាល់ផ្លាស់ទៅឆ្ងាយបន្តិចបាទដកមកក្រោយវិញបន្តិចសិនបាទទប់បាល់នេះចេញបន្ទុកកម្ពុជាពេលទល់21អាយ៉ាបាទគៀកគ្នាហើយបាទមិនសិតត្រឡប់មកវិញក៏ល្អដែរបាទបាទមិនសិតត្រឡប់មកវិញទៅកាប់បាទមិនសិតចុងថ្ងៃទៀតបាទយើងយកបានពីស្មើធានដល់សិតកាត់សិតក្តីបាទបាទយើងមានថាតុំបរាំងយើងទោះគាត់តែខ្លាំងប៉ុន្តែមានថាចាញ់បាយចិត្តណាមានថាចាញ់សុខចិត្តណាសុខចិត្តទេបាទអញ្ចឹងទៅកាជ័យជំនះយ៉ាងហោចណាក៏បានមិនសិតមកវិញអូបាទវិញនេះល្អបាទបាញ់ផ្ដាច់មកខាងនេះអើយបាទឲ្យនៅផុតប៉ុន្តែបាទនេះចូលចូលបាទទៅហើយបាទ21ទៅ20បាទតោះសាររូបភាពកន្លែងនេះវាយបាល់ចេញមិនមិនបាទលឿនណាស់កន្លែងនេះអូយចូលបាទបានមិនចេញទេបាទឥឡូវសេវាចេញពីបារាំង22ទល់នឹង20មានការតបថាលើអីបាទទាំងនេះបាទប៊ុនរិតបាទគិតញ៉ែកដាល់តិចមិនមិន20ទល់នឹង22បាទបារាំងកំពុងតែរមុខបាទបានមកកម្ពុជាអញ្ចឹងខ្ញុំខ្លាំងចាប់បាត់ញ៉ែកដាល់នេះមើលបន្តិចបាទថាណាថ្ងៃ22បាទសេវាបានមកកម្ពុជាបាទសេវាកម្ពុជាបាទបាទ
ត្រង់នេះ21 ទៅ22បាទតាក់សេវាទេបាយមែនបាទតាក់សំណាញ់មើលម្ដងទៀតបាទខ្ញុំកាងារអូចាញ់បាទបាទនេះបាទគាត់ចាញ់បាទវាខ្លាំងខ្លាំងពេកបាទចាញ់ក្រៅបាត់ហើយយ៉ាបាទកីឡាការនេះពេតង់លើជាកម្ពុជាក៏ទៅទស្សនាដែរវិញក្រោយវិញមិញបាទលើកទឹកចិត្តបាទណារ៉ូធ្វើបានមកគ្រប់ណារ៉ូធ្វើបានមកគ្រប់ដែរបាទដាច់ពុតតែម្ដងបាទយើងមើលបាទអញ្ចឹងបានម្ដងម្ដងទេបាទធម្មតាលួចតែបានលួចតែយូរយូរម្ដងទៅខ្លួននេះបាទចេញម្ដងបាទខាងពុតដាច់ពុតអញ្ចឹងហ្នឹងបាទពិបាកយកខាងពុតជួយទៅដល់ធម្មតាយូរយូរមានមួយបាទឥឡូវនេះវាស្នាចេញសេបាទបាទសេបារបស់វាស្នាចេញទៅឲ្យអស់ឆ្លងទេខូចសោកស្ដាយមែនទេវាស្នា23តទៅ22បាទអានេះបាល់ចេញពីយ៉ាន់លោករងលោករងបាទលោករងយ៉ាន់អើយស្រាសស្រាទៅបាទការបកកម្មជាគប់មួយទៅចូលទេបាទផ្លាតចេញអូយល្អមែនតើការបកកម្មជាគប់សំខាន់មួយទៀតពីវឿនវាសនាតែបាល់នេះមិនទៅណាទេបរាំងឱកាសបងអូយអត់ខ្លាំងមកងមកកាច់បាទបាំងមួយប្របានណាបាទមិនងាយទេបាទសេតនេះ4ដល់22បាទសេតនេះបាទដាច់ល្អមែនតើត្រង់នេះបាទបែវត្តភុតនេះបាំងមួយបាទមានអីទៀតបាទចប់ស្របគ្រប់តែម្ដងបាទមកឆ្កួយហើយបាទត្រង់នេះបាទមកពិបាកក្នុងការតាមមកសិតត្រឡប់វិញបាទមួយបាល់ចុងក្រោយនេះអាចឲ្យបារាំងឈ្នះ3សិតចុងគ្នាឬអត់បាទយ៉ាងវេសេវាចេញបាទក្រោយមួយទៀតតែអត់ទេបាទអត់ទេបាទបុកដីហើយបាទបាក់ក្តារហើយបាទបុកក្តារហើយបាទលើ23វិញបាទតាមវិញបាទ23 24បើសិនជាធ្វើបានសម្រេចគឺបន្ទុកបាសិតឡើងដល់26ប៉ុន្តែបើសិនជាមិនសម្រេចឯកបារាំងធ្វើបានគឺបារាំងឈ្នះបន្តដូចនឹងសិតទី1កន្លងទៅផលរតនៈជាអ្នកចេញទេបាទដល់ត្រង់នេះបាទនឹងចប់ពីស្មាត់ស្ដាំសង្គ្រោះបានកន្លងវិញតែបើចេញក្រៅទៅហើយបាទជាជំនះបាទបានទៅក្រុមជំនួយជាតិអាយុក្រោម19ឆ្នាំបារាំងបាទសុបាយចិត្តមែនតើថាមែនក្រុមនៅអាស៊ីអាគ្នេយ៍ហ្នឹងបាទសោយសោយណាបាទប៉ះជាមួយកម្ពុជាបាទគៀមដូចគ្នាគាត់ថាបាទរៀងបច្ចេកទេសឬ